ខ្ញុំមកលេងសូមជូនកម្មវិធីពាណិជ្ជកម្មទស្សនវិជ្ជាបន្តទៀតហើយឃើញថាថ្ងៃនេះក្រសួងបានស្នើឲ្យប្រជាពលរដ្ឋធ្វើឯកសារផ្ទេរកម្មសិទ្ធិយានយន្តឲ្យបានមុនថ្ងៃទី30ខែមិថុនាឆ្នាំ2023មកយោងតាមការប្រកាសរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនបានលើកឡើងថាការធ្វើឯកសារឬក៏ការផ្ទេរកម្មសិទ្ធិយានយន្តដែលទិញតទៅគ្នាមិនស្គាល់ម្ចាស់ដើមនឹងត្រូវបញ្ចប់នៅថ្ងៃទី30ខែមិថុនាឆ្នាំ2023 ត្រូវតែសង្កេតមើលចំណែកឯព័ត៌មានសំខាន់ទី2នៅវិញគឺថាអ្នកឆ្លងជំងឺកូវីដ-19នៅលើពិភពលោកគឺកើនឡើងជាង8លានករណីមកយោងតាមទូរទស្សន៍ចំណែកឯព័ត៌មានសំខាន់ទី2នៅវិញគឺថាអ្នកឆ្លងជំងឺកូវីដ-19នៅលើពិភពលោកគឺកើនឡើងជាង8លានករណីមកយោងតាមទូរទស្សន៍ចំណែកឯព័ត៌មានសំខាន់ទី3នៅវិញគឺថាអ្នកឆ្លងជំងឺកូវីដ-19នៅលើពិភពលោកគឺកើនឡើងជាង8លានករណីមកយោងតាមទូរទស្សន៍ចំណែកឯព័ត៌មានសំខាន់ទី4នៅវិញគឺថាអ
website sabayuban. Aku sebelum kata nara bahawa ini adalah kenungkan di TV dan di Pertanian.